đây này tất cả ngày đi nên chăm cho một hai tin một hộp mây bọc nhóm cứ món ăn vào một tay chỉ muốn là được tây có con người nhanh chẳng để tất cả xong tạt ăn tôi sẽ tất cả hai bữa tọt nó dân tô ca chốt người nâng lời viên tích chẳng hay ấy của dân chốt bạn sầmรับ PK ប្រឡាក់សាច់ទៅឲ្យវាជួយជាតិឆ្ងាញ់ហើយសម្រាប់គ្រឿងផ្សំគឺយើងមានរ៉ូឌីស្ករប្រេងខ្យងហើយជាមួយនឹងម្ទេសម៉ត់របស់យើងពីចេងបន្ទាប់មកយើងធ្វើការប្រឡាក់សាច់យើងដាក់ចំនួន3 ដព្រាកន្លះហើយជាមួយនឹងប្រេងខ្យងសម្រាប់ចំនួន2 ស្លាបព្រាកន្លះបន្ទាប់មកយើងធ្វើការលាយជាមួយនឹងស្ករសយើងដាក់ទៅ2 ស្លាបព្រាបានហើយបន្ទាប់មកយើងធ្វើការដាក់ជាមួយនឹងម្ទេសរបស់យើងសម្រាប់បងប្អូនដែលគាត់អត់សូវចូលចិត្តញ៉ាំហឹរគាត់អាចដាក់បន្តិចតាមចំណូលចិត្តរបស់គាត់តែសម្រាប់នាងខ្ញុំគឺចូលចិត្តញ៉ាំហឹរខ្លាំងអញ្ចឹងដាក់រៀងច្រើនបន្តិចអូតមកយើងលាបជាមួយនឹងសាច់ឲ្យចូលជាតិសាច់ពេលយើងអាំងទៅឲ្យយើងមានជាតិអញ្ចឹងងាន់ដែលខ្ញុំបានប្រឡាក់គ្រឿងរបស់ហើយខ្ញុំធ្វើការទុកហើយយើងទៅប្រកាត់ភ្លើងទាំងអស់គ្នាតោះអូខេឥឡូវភ្លើងរបស់យើងឆេះហើយតែយើងទុកឲ្យវាកាត់តិចសិនហើយពេលយើងនាំគ្នាទៅបុកត្រីកោះកុងទាំងអស់គ្នាតោះចឹងគ្រឿងផ្សំលាយត្រីកោះកុងយើងមានខ្ទឹមសក្រូចឆ្មាជាមួយនឹងម្ទេសហើយជាមួយនឹងស្ករសទឹកត្រីហើយនឹងជីតោះឥឡូវយើងធ្វើការលាយជាមួយនឹងត្រីទាំងអស់គ្នាមុនដំបូងយើងធ្វើការបករបស់ខ្ទឹមសជាមុនសិនអញ្ចឹងនាងខ្ញុំទៅការបកខ្ទឹមរួចរាល់ហើយអញ្ចឹងយើងចាប់តាមម្ទេសម្ដងខ្ញុំបុកខ្ទឹមសជាមួយនឹងម្ទេសម៉ត់ហើយអញ្ចឹងយើងធ្វើការដួសដាក់ចានដើម្បីលាយគ្រឿងបន្ថែមទៀតបន្ទាប់មកយើងធ្វើការហាន់ជាមួយនឹងក្រូចឆ្មាយើងយកគ្រាប់វាចេញរួចហើយយើងច្បាច់ក្រូចឆ្មាហើយយើងធ្វើការលាយជាមួយនឹងទឹកត្រីរបស់យើងអូខេចឹងទឹកត្រីរបស់ខ្ញុំលាយហើយចឹងយើងធ្វើការអាំងសាច់ទាំងអស់គ្នានេះជាមាន់របស់យើងដែលយើងធ្វើការប្រឡាក់គ្រឿងទុកវារយៈពេល10 នាទីឥឡូវវាចូលជាតិហើយអញ្ចឹងយើងយកវាយកមកអាំងអូ
เคចឹងយើងទុកវាឲ្យរៀងក្រៀមតិចទៅបន្ទាប់មកយើងមកប្រែវាវិញអត់មកយើងប្រែទៅមកទៅខែទៀតបែបបងបានខ្ញុំធ្វើការលាយជាមួយខ្ទឹមបំពងជាមួយនឹងទឹកខ្មុំអញ្ចឹងបងប្អូនដែលអត់មានទឹកខ្មុំអាចលាយជាមួយនឹងប្រេងខ្យងក៏បានដែរអត់អីតែសម្រាប់នាងខ្ញុំលាយជាមួយនឹងទឹកខ្មុំសាច់របស់យើងចិត្តឆ្អិនហើយយើងធ្វើការលាបចំហៀងទៀតចឹងសាច់មាន់របស់យើងឆ្អិនហើយkiaមាន់អាំងអំបិលម្ទេសរបស់យើងធ្វើការឆ្អិនហើយអញ្ចឹងទំនោរមែនតើតោះអញ្ចឹងយើងធ្វើការញ៉ាំទាំងអស់គ្នាhơiខ្លាំងមែនតើMột bát nữa. Một bát. Hay lắm. Ngon miệng tao. Không tiếp anh gì? Này nhá.
nước gì nó ba mình đi ngon đấy Ăn mềm Ra phim cọc lại chí đừng đặt với salad pin popសូមអរគុណដែលអ្នកទាំងអស់គ្នាតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់អញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តវីដេអូសូមជួយ Subscribe ខាងក្រោមដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតសូមអរគុណសូមជម្រាបលាបាយបាយ